មហារីកសូដុនគឺជាជំងឺមួយដែលស្ត្រីគ្រប់រូបគួរតែយកចិត្តទុកដាក់ថ្ងៃនេះយើងជួបជាមួយនឹងលោកស្រីវិជាបណ្ឌិតចេសស៊ីហ៊ូគឺជាអ្នកឯកទេសផ្នែកជំងឺមហារីកសូដុនរួមនឹងបញ្ហាក្រពេញទីរ៉ូអ៊ីតលោកស្រីបានបញ្ចប់ការសិក្សាជំនាញមួយនេះនៅឯប្រទេសសិង្ហបុរីហើយនឹងបានសាកល្បងការអនុវត្តការងារនេះរយៈពេល1ឆ្នាំផ្នែកវិជាបណ្ឌិតវេជ្ជកាត់ជាន់ខ្ពស់នៅឯមន្ទីរពេទ្យសាកលវិទ្យាល័យ Oxford របស់ប្រទេសអង់គ្លេសថ្ងៃនេះលោកស្រីវិជាបណ្ឌិតនឹងចែករំលែកទាក់ទិនទៅនឹងប្រធានបទជំងឺមហារីកសូដុនWhat is the breast cancer? Okay, so what is breast cancer? So firstly, យើងមកស្វែងយល់ថាតើអ្វីទៅជាជំងឺមហារីកសូដុន។បើអ្នកមើលទៅលើជាលិកាទ្រូងទាំងនេះគឺយើងឃើញមានក្រពេញនិងបំពង់ទឹកដោះ។ហើយក្រពេញទឹកដោះគឺជាកន្លែងដែលផលិតទឹកដោះសម្រាប់ស្ត្រី។ហើយបើយើងនិយាយពីជំងឺមហារីកសូដុនវិញគឺកើតឡើងដោយសារការប្រែប្រួលនៃជាលិកានៅក្នុងក្រពេញឬក៏ក្នុងបំពង់ទឹកដោះដែលនាំឲ្យកោសិកាផ្លាស់ប្តូរទៅជាប្រភេទផ្សេងៗគ្នា។ហើយជំងឺមួយនេះអាចបណ្ដាលឲ្យស្លាប់ពីព្រោះឈាមពៀនទៅលើជាតិការធម្មតាដទៃទៀតថែមទាំងអាចរីករាលដាលទៅលើសរីរាង្គផ្សេងផ្សេងទៀតផងដែរ How to check by themselves Okay so សម្រាប់ស្ត្រីដែលមានវ័យចាប់ពី25ឆ្នាំឡើងទៅនិងគប្បីពិនិត្យម្ដងជារៀងរាល់ខែដែលជាមធ្យមចាប់ពី7ទៅ10ថ្ងៃបន្ទាប់ពីថ្ងៃទី1នៃឈាមរដូវហើយពេលដែលពិនិត្យនោះយើងនឹងប្រើនៅម្រាមដៃដោយឡែកចុងម្រាមដៃងាយទទួលដឹងសង្កត់ជុំវិញសូដុនជារង្វង់បែបនេះដើម្បីកំណត់សម្គាល់រោគនៅដុំសាច់ឬក៏ដុំពកដែលមានឬក៏មានភាពប្រែប្រួលខុសប្រក្រតីណាមួយតាក់ទងទៅនឹងស្ត្រីដែលទើបនឹងអស់រដូវគួរធ្វើការតាមដាននូវអាការៈមួយនេះនៅក្នុងមួយខែម្ដងនៅពេលណាដែលគាត់អាចធ្វើទៅបានប៉ុន្តែនៅពេលដែលមានអាការៈជំងឺមហារីកនេះចាប់ផ្ដើមបង្ហាញរោគសញ្ញាដូចជាមានដុំសាច់នៅខាងក្នុងឬក៏មានហូរនៅសារធាតុរាវចេញពីចុងសូដុនរួមនឹងការប្រែប្រួលខុសពីប្រក្រតីណាមួយកើតមានឡើងជាទូទៅដុំសាច់មួយនោះគឺអាចឲ្យយើងស្ទាបប៉ះបាននៅក្នុងទំហំប្រហែលជា2សង់ទីម៉ែត្ររួចទៅហើយមួយវិញទៀតខ្ញុំសូមជំរុញឲ្យស្ត្រីទាំងអស់ធ្វើការថតឆ្លុះពិនិត្យសូដុនសម្រាប់ស្ត្រីដែលមានវ័យចាប់ពី40ឆ្នាំឡើងទៅក៏បីធ្វើការឆ្លុះត្រួតពិនិត្យរបៀបនេះក្នុងមួយឆ្នាំម្ដងដើម្បីមានឱកាសស្វែងរកនៅមហារីកសូដុនដែលយើងនៅមិនអាចស្ទាបប៉ះនៅដំណាក់កាលដំបូងបានទាន់ពេលវេលាជាទូទៅជំងឺមហារីកសូដុនកើតឡើងនៅលើស្ត្រីប៉ុណ្ណោះនៅពេលខ្លះបុរសក៏អាចមានជំងឺនេះផងដែរពោលនៅក្នុងចំណោមអ្នកជំងឺអត្រា1លើ100ហើយហានិភ័យនៅក្នុងការប្រឈមទៅនឹងជំងឺមួយនេះកើនឡើងទៅតាមកម្រិតនៃអាយុជាពិសេសគឺស្ត្រីភេទដូច្នេះចាំបាច់ត្រូវមានការប្រុងប្រយ័ត្នខ្ពស់នៅក្នុងការថែរក្សាសុខភាពតែយ៉ាងណាមិញការអនុវត្តនៃសកម្មភាពទាំងនេះមិនមែនមានន័យថាយើងអាចជៀសផុតបានទាំងស្រុងពីជំងឺមួយនេះនោះឡើយដូច្នេះហើយការស្វែងរកសេវាឆ្លុះពិនិត្យសូដុនជាប្រចាំនៅតែជាជម្រើសដ៏ល្អមួយសម្រាប់ស្ត្រីទូទៅដើម្បីធ្វើការសម្គាល់និងព្យាបាលឲ្យបានទាន់ពេលវេលាតាមរយៈការវះកាត់យកនៅដុំសាច់តាមទម្លាប់ពីមុនមកនៅពេលដែលយើងនិយាយអំពីការវះកាត់សូដុនគឺយើងត្រូវវះយកសាច់ទ្រូងទាំងមូលប៉ុន្តែសម្រាប់រយៈពេលជាង30ឆ្នាំចុងក្រោយមកនេះគេបានកើតនៅវិធីសាស្ត្រថ្មីមួយដែលអាចយកដុំសាច់មហារីកនោះចេញដោយមិនបង្កនៅផលប៉ះពាល់ទៅដល់ទ្រង់ទ្រាយរបស់សូដុននោះឡើយថែមទាំងមានប្រសិទ្ធភាពខ្ពស់ដូចគ្នាផងដែរមានន័យថាអ្នកជំងឺនៅតែបន្តស្លៀកនៅសម្ភារបំពាក់របស់ខ្លួនបានជាធម្មតាបន្ទាប់ពីឆ្លងកាត់ការវះកាត់រួចដោយមិនបារម្ភខ្លាចអ្នកដទៃមើលឃើញមានភាពខុសប្លែកនោះឡើយដែលនេះគឺជារឿងដ៏ល្អបំផុតមួយសម្រាប់អ្នកជំងឺនៅពេលដែលដឹងថាគេនៅតែអាចធ្វើការកែតម្រូវទ្រង់ទ្រាយសូដុនរបស់ខ្លួនឡើងវិញបានបើទោះបីជាត្រូវឆ្លងកាត់ការវះកាត់សាច់ទ្រូងទាំងមូលក្តីពោលគឺអ្វីៗនៅខាងក្រៅនៅតែមានសភាពដូចដើមព្រោះការព្យាបាលគឺបានធ្វើឡើងនៅតែខាងក្នុងប៉ុណ្ណោះ The treatment and nobody can tell so there's no need to worry about it so the earlier we treat the less we need to do